យុវជនវិសាខាយុក្រម16ឆ្នាំបន្តរក្សាកំណត់ត្រាឈ្នះ14ប្រកួតជាប់គ្នានៅពានរង្វាន់យុវជនឆ្នាំ2024ក្រុមបាល់ទាត់យុវជនអាយុក្រម16ឆ្នាំរបស់វិសាខាគឺជាក្រុមតែមួយគត់ដែលរក្សាបានជ័យជំនះបានវែងជាងគេរហូតដល់14ប្រកួតជាប់គ្នានៃការប្រកួតពានរង្វាន់ជម្រើសជើងឯកយុវជនអាយុក្រម16ឆ្នាំ Cambodian Youth League Under 16 2024បន្ទាប់ពីយកឈ្នះលើក្រុមម្ចាស់ផ្ទះព្រះខានរីស្វាយរៀងដល់លទ្ធផល 4-0 នៅក្នុងសប្តាហ៍ទី15កាលពីថ្ងៃទី15ខែសីហាឆ្នាំ2024កន្លងទៅចំពោះលទ្ធផលជុំទី1របស់ក្រុមបាល់ទាត់វិសាខាយុក្រម16ឆ្នាំរួមមានសប្តាហ៍ទី2យកឈ្នះសៀមរាប United ដល់លទ្ធផល 2-1 សប្តាហ៍ទី3វិសាខាបន្តយកឈ្នះ ISI ដង្កោសាន់ជ័យដល់លទ្ធផល 4-3សប្តាហ៍ទី4វិសាខាស្មើគ្នាជាមួយនឹង Tiffy Army FC ដល់លទ្ធផល 1-1 សប្តាហ៍ទី5វិសាខាយកឈ្នះ Nagaver ដល់លទ្ធផល 5-1សប្តាហ៍ទី6វិសាខាបន្តយកឈ្នះព្រះខណ្ឌរីស្វាយរៀងដល់លទ្ធផល 7-1 សប្តាហ៍ទី7ឈ្នះបង្កេត 3-0សប្តាហ៍ទី8វិសាខាបន្តយកឈ្នះសាលាតម្រងទិសភ្នំពេញដល់លទ្ធផល 7-0សប្តាហ៍ទី9បន្តឈ្នះអង្គរ Tiger ដល់លទ្ធផល 9-0ដល់លទ្ធផលនៅជុំទី2នៅសប្តាហ៍ទី10បន្តយកឈ្នះភ្នំពេញ Ground ដល់លទ្ធផល 1-0 សប្តាហ៍ទី11យកឈ្នះសៀមរាប United ដល់លទ្ធផល 2-1 សប្តាហ៍ទី12យកឈ្នះ ISI ដង្កោសាន់ជ័យដល់លទ្ធផល 3-1 សប្តាហ៍ទី13វិសាខាបន្តយកឈ្នះលើ Tiffy Army FC ដល់លទ្ធផល 5-1សប្តាហ៍ទី14ឈ្នះ Nagavel 6-0និងចុងក្រោយនៅសប្តាហ៍ទី15យកឈ្នះព្រះខណ្ឌរីស្វាយរៀងដល់លទ្ធផល 4-0